នេះកន្លែងលោកអុកញ៉ានិងអ្នកស្រីជំទាវបងប្អូនកន្លែងរមណីយដ្ឋានរបស់គាត់នេះគឺស្លាកពីដុំថ្មធំធំស្អាតស្អាតតែម្ដងបងប្អូនស្លាកពីដុំថ្មផ្ទាល់ផ្ទាល់ណាបងប្អូនគឺនៅលាអាងគេហៅលាអាងភ្នំនាគសហៅលាអាងនាងរំសាយសក់ចេញពីភ្នំកាច់ចកោតមកបន្តិច គឺមកដល់ឃើញលាអាងនឹងហើយបងប្អូន នៅខេត្តពោធិ៍សាត់បានយើងនឹងឯងបងប្អូនឯង ជាងជាងគាត់ថាធ្វើតាម ចូលមកគឺសួរអ្នកដែលនៅចិត្តចិត្តភ្នំហ្នឹងគឺស្គាល់ហើយបងប្អូនខ្ញុំអត់សូវស្គាល់ដែរហ្នឹងដល់មកតាមគេដែរអញ្ចឹងណាតែឃើញរូបភាពស្អាតពេកហ៎បងប្អូនអញ្ចឹងទៅក៏ផ្ដិតរូបភាពនេះទុកជាអនុស្សាវរីយ៍។